កីឡាការនីកូនខ្មែរសញ្ជាតិអាមេរិកចេសាខាន់ត្រូវបានដំឡើងពីខ្សែក្រវ៉ាត់ពណ៌ស្វាយទៅពណ៌ត្នោតបន្ទាប់ពីនាងទទួលបានជោគជ័យយ៉ាងខ្លាំងក្នុងមួយរយៈចុងក្រោយនេះចេសាខាន់ទើបតែមានអាយុ18ឆ្នាំប៉ុណ្ណោះប៉ុន្តែនាងបានឈ្នះជើងឯកពិភពលោកដល់ទៅ4លើកទៅហើយក្នុងនោះនាងឈ្នះវិញ្ញាសា Nogi 3លើក Pants 4លើកនិងឈ្នះ Nogi Pants រួមទាំងជើងឯកទ្វីបអឺរ៉ុប2លើកជើងឯកពិភពលោក The Abu Dhabi World Pro ថែមទាំងឈ្នះមេដាយមាសកីឡាអាស៊ីមួយគ្រឿងទៀតផងថ្មីៗនេះនាងត្រូវបានដំឡើងខ្សែក្រវ៉ាត់ពណ៌ត្នោតដោយលោក Guillermo Mendes គ្រូធំខ្សែក្រវ៉ាត់ខ្មៅ3ដានបន្ទាប់ពីនាងឈ្នះមេដាយមាសដល់ទៅ2គ្រឿងក្នុងព្រឹត្តិការណ៍ IBJJF Long Beach Open ឈានមកដល់ចំណុចនេះចេសាកាន់តែខិតជិតទៅដល់កម្រិតខ្សែក្រវ៉ាត់ខ្មៅនៅមុនអាយុ20ឆ្នាំដោយឃើញដូចនេះក្រុមការងារព័ត៌មានកីឡាប៉ូលីក5បានតាក់ទងទៅលោក Peter Khan ឪពុករបស់ចេសាហើយលោក Peter ដែលមានឈាមជ័រជាកូនខ្មែរនោះបានប្រាប់តាមសារអេឡិចត្រូនិកថាគ្រួសារលោកពិតជារំភើបយ៉ាងខ្លាំងសម្រាប់ព្រឹត្តិការណ៍ SEA Games ខាងមុខលោកជឿថាប្រជាជនកម្ពុជានឹងបានឃើញភាពអស្ចារ្យថ្មីមួយទៀតរបស់ចេសាបើប្រៀបទៅនឹងអ្វីដែលនាងបានធ្វើកាលពីកីឡាអាស៊ីលើកមុនលោកជឿថាកូនស្រីរបស់លោកនឹងឈ្នះមេដាយមាសម្ដងទៀតពីព្រោះនាងខំហ្វឹកហាត់លើសពីអ្វីដែលលោករំពឹងទុកទៅទៀតសប្តាហ៍ក្នុងផ្នត់គំនិតរបស់នាងគឺចង់ក្លាយជាមនុស្សដ៏អស្ចារ្យបំផុតនាងគ្រាន់តែជាក្មេងស្រីម្នាក់ប៉ុន្តែនាងដឹងពីវិធីក្រងជើងឯកបាត់ទៅហើយគូប្រកួតដែលស្ថិតនៅក្នុងប្រភេទទម្ងន់ដូចគ្នាមិនងាយមានអ្នកផ្ដួលនាងបានឡើយលោកទន្ទឹងរង់ចាំមើលភាពលេចធ្លោរបស់កូនស្រីលោកហើយនាងនឹងធ្វើឲ្យប្រជាជាតិខ្មែរមានមោទនភាពគ្រប់គ្នាលើសពីនេះទៅទៀតចេសាខាន់ខ្លួននាងផ្ទាល់ក៏បានផ្ញើវីដេអូមកកាន់ក្រុមការងារព័ត៌មានកីឡាប៉ូលីក5បង្ហាញពីការតាំងចិត្តរបស់ខ្លួនមុនស៊ីហ្គេមយ៉ាងដូចនេះ Hi my name is Jessica Khan and I am the gold medalist for the 18th Asian Games.I have some exciting news for everyone. I was recently promoted to brown belt and I will be competing at JJIF Worlds in Abu Dhabi and SEA Games in Philippines. I'm looking forward to representing Cambodia again and fighting my hardest to bring another victory to Cambodia. Thank you. Keep the pressure.